ឆ្នាំចាំជួបតែពេលប្រលឹងដោយរដូវរីងហួតហាមួយឆ្នាំមាន365ថ្ងៃបងគេនឹងប្រម៉ៃដួងចិនចំបាទឹងណែហូអាឡៃរាល់ពេលរាត្រីចរណៃទាំងផ្នែកស្រែយំស្រែយំក្តែងក្តាហើយរាល់ថ្ងៃចង់ខ្លាផ្លែសំដីព្រៀមរមរឿងផ្នែកថ្មីត្រេកអើយបងចង់បានប្រានໄວត្រកោមើលទាំងហ៊ុនមិនចេះគុញត្រនមើលមិនឆែឆន់ទេស្មាហែស្នោបំណង